អរេពូខ្ញុំទៅដល់ហើយជំទាលយកជំទាលយកដល់តែផ្អោរត់ពេញហ្នឹងហើយអាធរីសំលេងឆ្លងភូអរេពូឥឡូវពួកចោលផ្ទះណាផ្អើលមុនពួកឯងបែរមុខបាត់ដល់ទៅណាអែមអែមអែមបងសណោះណាកតោខៀវបលកែវហើយកាលបងទៅដឹងស្រីរីករាយថ្ងៃបុណ្យនៃក្តីស្រឡាញ់អតិថិជនដែលធ្វើការជាវផលិតផល JBL Party Box Encore Essential ក្នុងកម្មវិធី NTH Mall នឹងទទួលបានប្រូម៉ូសិនពិសេសគឺតម្លៃត្រឹមតែ$299តែប៉ុណ្ណោះលើសពីនេះទៅទៀតអតិថិជននឹងទទួលបានផលិតផលកាស Endurance Run 2 មួយដែលឥតគិតថ្លៃបញ្ជាក់ប្រូម៉ូសិនពិសេសនេះមានតែក្នុងកម្មវិធី NTH Mall តែប៉ុណ្ណោះចាំអីទៀតទាញយកនឹងប្រើប្រាស់កម្មវិធី NTH Mall ឥឡូវនេះតើពីគាត់ជាប់មានតបីបោះស្កាត់ស្រួលរៀនធររៀនអីក៏ស្រួលអូអញឆ្កល់ម៉ែអូគេចេះណែនាំកូនបើថាបានជើងធំបោះវិញជុំទៀលតាំងពីព្រឹកទល់ងាយយោអូវានិយាយថាបោះកូនយើងខូចទេណាទេគាត់មកថាពីជើងរបៀបមិនបាទថ្មីចេះជាអ្នកកលាក់តិចសោះអត់ដេឆក់សាធុសាធុសូមមកខូចកលាស់ទោះលោកអើយលោកសូមមកខូចកលាស់ទោះលោកអើយចាំទៅថ្វាយបនឆ្កោមួយចុះលើທາງអាហ្នឹងកូនយើងមកវិញម៉ែអើយខ្ញុំមកវិញអើយអឺអាផោកអើយមកវិញបាត់អឺអាគុកអើយយកធុងបាសមកទៀតអានេះធំចាស់មុនទៀតហើយចុះកូនឯងបានបាសមកពីណានេះម៉ែបាសពួកម៉ែខ្ញុំអានេះចូលចិត្តឈៀងរ៉ាអូខេអឺអញអើយអាអត់សូវចូលចិត្តតាំងពីព្រលឹមទល់យប់ហើយចោះចូលចិត្តសងសែបយកទួលភ្លឹកដឹងហើយចាំមិនធ្វើការតបបានមកទឹកផងមកវិញហើយអូគួបណាត់ពួកម៉ាក់ខ្ញុំម៉ែខ្ញុំសុំច្បាប់តកែឈប់មួយថ្ងៃហើយតកែថាឲ្យឈប់រហូតមកអីចុះតកែខ្លួនឯងស្រួលម៉ែគុំសុំឈប់មួយថ្ងៃសោះឈប់រហូតហើយចុះទៅវិញថ្ងៃណាចុះទៅឲ្យម៉ែបើឈប់ឲ្យធ្វើការហ្នឹងតបបាក់រៀបចំឡើងជាអឺអាយអាយខោបដោជ្រៀងបងអាឡូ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 តោះម៉ែវានៅឈរទៀតកាប់មន់មួយមកកាប់កាប់ហ្នឹងមានមន់មកបណាបើមន់អស់ហើយហ្នឹងតោបាយកោចោលកំប៉ុងមន់ណាក៏ដោយចេះចាប់អេចេះចាប់មិនយកច្រឡំមន់អញវើយអឺអត់ការីអីតោះតោគៀងមន់ចូលត្រង់សិនតាអត់នឹងសមឹងកាប់តិចតិចអឡូហ៎ហ្អឡូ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 អើតាដាក់បន់បង្ខំចិត្តបាយមើលមកតាចេះជ្រៀងទេហ្អឡូតាមន់ច្រើនណាបើបួគាត់បានមកផឹកអត់ចេះអត់សេចក្លែមកចលោកគិតមិនយាបើមិនសេក្លាមធ្វើមិនសុំតាបាត់តានឹងស្រឡាញ់ប្រុសហើយតញ៉ែក៏លេលេងមើលគេលោកគាត់អោយមន់អូអត់អីចាំតែសាក់មើលមិនយាគ្រគ្រតាអឺអូវាបីបងស្រឡាញ់អូនអឺ I love you baby ងាអូបាទចំភុលិសតាអាពូបាហើយខោអាយតាមិនស្រឡាញ់ប្រដាគាត់ទាត់អាយហើយគាត់ឲ្យកូនមន់មួយបាគាត់គឺអាម៉ាម៉ាអាយនិយាយលេងសតហើយកូនមន់បើប៉ុណ្ណឹងអាយយកធ្វើអីស៊ីកើតអាយមានអារម្មណ៍ថាអាយបាក់គៀបបំភៀងឯអាម៉ាហើយកូនមន់នេះអាយយកធ្វើអីធ្វើអាយអត់ឃ្លានេះអូតកុកអត់តកុកបើចូលទាត់នេះបាក់គៀបមិនឲ្យមន់មកដុតស៊ីមកអូបាក់គៀបអស់ហ្នឹងអត់ទេចាំពូសងសឹកណៅវាហើយផងមិនណាអឺអានេះបដលបងស្រឡាញ់អូនមើលតែឯងស្រឡាញ់ប្រុសហើយបកគោះអឺអ្ហ៎តោះវាយគ្នាអឺអ
អត់មានហឺអីលូតមកលូតអីអាយដេទៅអាម៉េចខ្លាយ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 លងអេវើអឺអាបីអាយនេះបដោបួយវាយគ្នាដួយវាយត្រូវយំយំដែរមកជើងចង់កអីមិនយំពួកគុកឯងចាំមើលអឺអាពួកនេះវាអីវាវ៉ៃបរោរឿងតែឯងហ្មងអញអាម៉េចអីអាម៉េចវិញធ្វើប្រហិតប្រហែតចឹងកូនណាដាក់បាសមុខទៅនោះចាំពុកអ្នកជាងអើយអាម៉េចទេអាគុកអើយអាគុកអែមអែមអាឡូអាឡូ1 2 3អានឹងដាក់បាសបោដៅទៀតឯងហ្មងមានអាតានោះមួយឯណែគាត់ដេកមិនដែលលក់គាត់ក្រោកមុនព្រឹកឯណែតាំងពីម៉ោង3គាត់នឹងស្លាញ់ប្រុសគាត់មិនដែលស្លាញ់ស្រីគាត់មិនដែលស្លាញ់ស្រីព្រោះគាត់ស្លាញ់ប្រុសណែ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 អាចាត់មីតឯឈឺទៅឯចង់ឌឺឯងវិញឯថាណាស្លាញ់ប្រុសនោះមិនថាតែឯណែខ្ញុំថាតាមួយនោះបាត់ព្រៀងតាគាត់មិនដែលនាំស្រីនាំតែប្រុសចូលរោអូខេអាឡៃអោយដូបតឈៀងបតឲ្យឈៀងតែកុំឈៀងអាបតតាទៅតែងតែលែងលែងតែលែងតែលែងតែងតែលែងតែលលហេអេមានអាតានោះអាចដាក់ក្បាលវាក្រោលោអាជ្រះអាបតនោះអូស្រឡាញ់ស្រឡាញ់ដល់បងគុកមួយបតហ្នឹងអូនស្រឡាញ់ស្រឡាញ់តែអាគុកមួយអាយ៉ាអាយឌឿយខ្លាំងបេក្រូនេះអត់អោយឃើញមកពីអោឲ្យឌឿយដាក់គាត់ដែរហ្នឹងកូនអស់ផ្លែបេក្រូបើសល់ផ្លែបេក្រូមួយទៀតតាណត់មិនជ្រៀងពុកទៅនោះផ្លែឆ្លើយឲ្យឆ្លើយឌឿយបើអាយរៀងឯងតាហ្នឹងកុំតែចាស់មិនអាយវាយឯងអាមើអាយពោវាយនឹងចាស់ហ្នឹងចាស់មែនតែហែមឃើញវាយហែងឯងវាយទាំងអោវាយទៀតបើគាត់ថាយីខ្វែងទៅវាយចាស់ឲ្យយើងខ្ញុំសោះសំសំមានសាកមើលសិនណាអោបើចឹងឯងសើគាត់បើណាសោកសឹកជំនួសឯងចាំបាចាំអោឲ្យមកសិនឥឡូវឯងឈៀងសិនចឹងឯងដាក់បាត់រោវងកឲ្យមួយបាហើយបាត់នឹងឈៀងម៉េចបាត់នឹងឈៀងចាក់សរោសូស៊ីចំរៀងរៀនស្រីជក់ឆ្នាំអេអីគេអាបត់រៀនត្រីជក់ឆ្នាំឯជើងខោប្រូហើយអាមកចឹងអញសុំដងបត់វិញសុំបត់សុំយ៉ាសុកខែបត់ដឹងឯវិធគៀមឯជឿអត់កើតទេអីប៉ែអញចង់ជ្រៀងថ្ងៃអនាគតអញចង់ខ្លាចជាអ្នកជំនាញនេះបោកព្រមសវ័តចឹងអើបើចឹងជឿយឈឺបៃអរ៉ាអូផ្លេចសរិយាស្រាច់ការពេលស្រាយយោមករើអាបាអាចចូលដងបាត់វិញដាក់បាត់មកខំចិត្តបាយបាននេះអាចោអូនមកផ្លេត2 3បាត់តាស្ដាប់វាបាត់នេះបាត់រើហើយវល់មុខបាយទៅជើងទៅអេតាចេញមកទើហ្មងបានគេជាស្ដាប់តែឯងស្ដាប់ទៅអីអានេះនិយាយចេញមកឆ្លើយហ្មងវិញឯងប្រាប់ត្រឹមត្រូវមើលវាធ្វើឆ្លើយមិនតែឯងផងខ្ញុំជ្រៀងបាត់នេះមែនវេតានីវេតានីវេតានីបាត់មែនតើរឿងរ៉ាវស្នេហាធម្មតាអេតាសុំមីក្រូឯងមកចេញមកភ្លាវហ្មងមិនតែឌឺអូមខ្លាំងអីមិញអឺអាពួកនេះវាបែកវាវ៉េះពួកយើងយូស
អូសូមឲ្យបាច់បាក់ទៅទៅលោកអូនលោកខ្លាំងខ្លាំងអូនមកមិនជក់ចំណាននឹងគេមកមិនសូវនឹងអាមកទៅគេចុះបងរឹបនោះអូអស់លោកណាមានបាក់ហើយលបលបបានហើយខ្ញុំខ្លងណាស់លោកមេតាតែបនបាយខ្ញុំឆេះមែនអរដែរពូខ្ញុំទៅដល់ហើយជំទាលយកជំទាលយកដល់តែផ្អើលរត់ពេកហ្នឹងហើយអត់រីសុំលេងឆ្លងភូអរដែរពូឥឡូវពួកចោលផ្ទះណាផ្អើលមុនពួកឯងបែរមុខបាត់ដល់ទៅណាអែមអែមអែមបងសណណែកដងខៀវបលកែវហើយកាលបងទៅដឹងស្រីអឺអាបាញ់អាធោគ្រាប់ហើយសេះលាក់ដាច់បាស់មកហេវើហៅខ្ញុំមកជំទាលហើយខ្ញុំជំទាលឲ្យខុសទៀតតោទៀតឲ្យអាចក្រៃហើយឃើញហៅមកក៏មកតោពួកឯងចាំទៅឯងនិយាយឆ្លើយចាប់បារាបើបាយដាច់បារោអីចុះក៏ស័ក្តិសិទ្ធិមិនលោកអើយលោកអូចៅអញមកហើយចៅអញមកហើយអូចៅអាចៅតើសួរតាអូចៅតាលោកកំលោះហើយនេះអឺហើយចុះពីរអ្នកនេះណាគេចៅប្រពន្ធខ្ញុំតាអាចៅឯងប្រពន្ធពីរបាទតាអូ my god ហើយឃើញហើយឃើញគេទៅធ្វើការដូចហ្នឹងមកវិញជីសាឡានហើយប្រពន្ធដល់ពីរហើយហើយស្អីគេដូចអាចគូហើយនេះចុះប្រពន្ធចូលបាសបាក់ JBL បាស់ JBL អាចៅបាសលឺព្រោះបើលឺព្រោះចាំចាស់កុំដូចបាសមួយនោះចាក់លុសងងល់ងល់ទៅតែយំក្នុងពងអស័យក្នុងតាទៅថ្លង់ចង់ងាប់ហើយអត់ទេតាបាសនេះធានាថាពាក្យរស់រងំរដំមកចាំមើលចាក់តាស្ដាប់ធន់នឹងបងទេបងនឹកអូវ៉ាវបាសគេលឺព្រោះម៉េះបាសបាក់អីរោអូតារក់ហ្នឹងរក់បាសចឹងផ្ទះជន់មីណាស់បើលឺសូចឹងតាដេកស្ដាប់អត់ជេរវាទេអាអូនបាសហ្នឹងម៉ាក់គេលឺសូព្រោះម៉េះម៉ាក់ជីបអលពូអឺដែរអាជន់មីណាស់ហើយគួរតែតិចបាសបាក់ហ្នឹងប្រើគេដែររោអើអាចៅហើយគួរណែនាំវាតិចបាសហ្នឹងប្រើបាសវារងហើយចាក់ងល់ងល់តាស្ដាប់កើតអាអូនបាសតែណាអូនបាទពូកំងតែងតាម app NTH Mall NTH Mall បាទពូ NTH Mall គឺជាកម្មវិធីតែងគ្រឿងអេឡិចត្រូនិកអនឡាញដែលមានម៉ាកល្បីៗដូចជា JBL, Harman Kardon, Shure, Soundcraft, Boya និងផលិតផលច្រើនទៀតដែលមានសាខាទូទាំងប្រទេសកម្ពុជាអូពូសម្រាប់បុណ្យនៃសក្តិស្រឡាញ់ខាងមុខនេះបើយើងជាវផលិតផល JBL Party Box and Call Essential ក្នុងកម្មវិធី NTH Mall នឹងទទួលបានការប្រម៉ូសិនពិសេសគឺតម្លៃត្រឹមតែ299ដុល្លារតែប៉ុណ្ណោះហើយលើសពីនេះទៅទៀតយើងនឹងទទួលបានកាស Endurance Run 2ដែលឥតគិតថ្លៃហើយចុះយើងធ្វើម៉េចបានទទួលបានការប្រម៉ូសិនពិសេសហ្នឹងអូបាទពូការប្រម៉ូសិនពិសេសនេះមានតែនៅក្នុងកម្មវិធី NTH Mall តែប៉ុណ្ណោះបើពូចង់ដឹងពូដនប្រើម្នាក់មួយអូបើអញ្ចឹងពូអរគុណអូនណាពូនឹងដោនឡូត app NTH Mall យកប្រើម្នាក់មួយដែរហើយ app មិនវិញពូសុំមើលតិចមើល app ហ្នឹងពូនេះនេះពូមើលនេះស្អីក៏មានហ្នឹងពូអូពូអរគុណអូនណាចាំពូកំងតែងជប់នឹងមួយនិយាយថាអូនប្រពន្ធអូនឯងទាំងពីរមិនម៉ែចែកកូនពូមួយអានឹងរត់បានមួយសោះមកចែកមិនពូប្រពន្ធខ្ញុំលួងមមត្រូវគ្នាហេចុះនេះចិត្តអាក្រក់ម៉េះ
ផ្ទះនៅជិតគ្នាមានអីចែកគ្នាស៊ីតើអូនអើយអីចែកចែកគ្នាស៊ីមិនអាមែនបាយណាបើតាមចៅអត់កំណាញ់ទេកំណាញ់ណាញ់តាណាហ្មងមែនអត់អូនអត់ម៉ាហួតកងទ័ពអស់ខឹបអាបាក់អញមានវិធីហើយនេះខដាប់អូប្លើឯគេឲ្យយកអូប្លើប៉ប៉ប៉ណាមកជាងកើដែរស្ដាប់សត្វទ័ពអាបាក់ស្អែកចាំបន្តិចជិះវល់អើបើចឹងដាក់អស់ដែរអាម៉ាអាយសាមើអេក៏ប្លែកដល់អាម៉ាអាយឃើញអែមអាម៉ាអែមអែបានឯកូនអែមមើអូបឡយឡើងលៀនដាដែរកូនរបៀបចុះឈ្មោះនិងបញ្ជាទិញទំនិញតាមរយៈកម្មវិធី NPH Mall ងាយងាយដោយដំបូងចូលទៅកាន់ App Store ឬ Play Store រួចវាយពាក្យ NPH Mall ទាញយកកម្មវិធី NPH Mall ចូលទៅកាន់កម្មវិធី NPH Mall រួចចុចលើគណនីបំពេញឈ្មោះលេខទូរស័ព្ទនិងពាក្យសម្ងាត់របស់អ្នកបន្ទាប់មកបំពេញលេខកូដ OTP ដែលបានផ្ញើមកបន្ទាប់មកស្វែងរកទំនិញដែលអ្នកចង់ទិញជ្រើសរើសពណ៌រួចចុចដាក់ចូលក្នុងកន្ត្រកកំណត់អាសយដ្ឋានរបស់លោកអ្នករួចចុចផ្ទៀងផ្ទាត់ការបង់ប្រាក់ជ្រើសរើសសាខា Nano Sound ដែលនៅជិតលោកអ្នកបំផុតរួចជ្រើសរើសវិធីដឹកជញ្ជូនបន្ទាប់មកចុចបង់ប្រាក់ជាការស្រេច